ជំរាបសួរភ្ញៀវកិត្តិយសទាំងអស់សូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់ Aston Martin ភ្នំពេញថ្ងៃនេះខ្ញុំនឹងនាំមកបងប្អូនទាំងអស់គ្នាស្ដាប់សំឡេងនៃកម្ពុជារថយន្ត Aston Martin របស់ចក្រភពអង់គ្លេសតោះមកតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាតបពីបានស្ដាប់សម្លេងរួចមកហើយតើបងប្អូនពេញចិត្តសម្លេងនៃ model មួយណាដែរសូមជួយ comment នៅខាងក្រោមវីដេអូមួយនេះទាំងអស់គ្នាដើម្បីយល់ដឹងពីព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដូចខាងក្រោមសូមអរគុណសូមជម្រាបលា